ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានឈុតម៉ាស៊ីន14សេះប្រអប់លេខ022ឈុតនេះតម្លៃត្រឹមតែ4លានជាងទេណាបងប្អូនទាំងអស់គ្នានេះសម្រាប់បងប្អូនអតិថិជនដែលគាត់មានតម្រូវការជាមួយនឹងម៉ាស៊ីន14សេះប្រភេទម៉ាស៊ីនគឺ RTN ណាបងបង RTN 14ជាមួយនឹងប្រអប់លេខជប៉ុន022បងបងនេះសម្រាប់បងបងស្រឡាញ់ជាមួយនឹងឈុតប្រអប់លេខជប៉ុនម៉ាស៊ីនប្រភេទ14សេះបងបងតម្លៃគិតជូនបងបងត្រឹមតែ4លានជាងទេណាបងបងទាំងអស់គ្នា ហើយម៉ាស៊ីនគឺអត់ទាន់ពុះទេម៉ាស៊ីននៅសំណុំស្រីនឹងជុំធានាជូនពុកម៉ែបងប្អូនតែម្ដងសម្រាប់បងប្អូនដែលតិចជនដែលគាត់ចង់បានប្រភេទសំណុំនេះបងបងក្បាលកន្លះអីអត់ទាន់ដោះទេណាធានាឲ្យប្រអប់លេខវិញជប៉ុនសុទ្ធ022ប្រអប់លេខនៅស្អាតនេះទឹកឆ្នាំនៅគឺទឹកឆ្នាំសំណុំស្រីទាំងអស់ចឹងសម្រាប់បងបងស្រឡាញ់ឈុតនេះលេខកូដ624បងបងលេខកូដ624ចឹងបងបងដែលគាត់ចង់ឡើងមកមើលក៏បានសបកកង់នៅ50%ឯងបងបងនេះសបកកង់នៅស្អាតគួរសមចឹងបងបងដែលគាត់ស្រឡាញ់ជាមួយនឹងឈុតម៉ាស៊ីន14សេះប្រអប់លេខជប៉ុនសតនេះតម្លៃលក់ជូនពុកម៉ែបងប្អូនត្រឹមតែ4លានជាងឯងបងបងដាក់កអែហើយមួយស្អាតទៀតចឹងបងបងដែលគាត់មានតម្រូវការអាចមករកបាននៅទីតាំងហាងហុកឌីមយើងខ្ញុំនេះបងបងមកមើលខាងកង់យកអឺទឹកថ្នាំគឺនៅសំណុំផ្សេងទាំងអស់យើងអត់មានធ្វើប្រហែលថ្នាំអីទេណាបងបងគឺនៅសំណុំផ្សេងសំណុំដើមនេះកង់យកគឺនៅប៉ុណ្ណឹងបងបងទាំងអស់គ្នាធានាម៉ាស៊ីនស្អាតអត់តាន់រើអត់តាន់ដោះគ្រឿងក្នុងទេណាបងបងទាំងអស់គ្នានេះអបលេខនៅខាងខាងឆ្វេងនេះគឺនៅស្អាតដូចគ្នាទឹកថ្នាំគឺនៅមួយអេមបងបងចឹងសម្រាប់បងបងស្រឡាញ់អាចមករកបាននៅទីតាំងហាងហុកលីមយើងខ្ញុំបងបងទាំងអស់គ្នាអីវ៉ាន់ធានាដូចក្នុងរូប100%តែម្ដងចឹងបងបងនៅខេត្តត្រូវការជាមួយនឹងប្រភេទម៉ាស៊ីន14ខ្សែតម្លៃ4លានជាងនេះឈុត4លានជាងបងបងអាចមករកបាននៅទីតាំងហាងហុកលីមយើងខ្ញុំតោះចឹងវីដេអូយើងមានទេ